ប្តីពិសាទឹកតែក្តៅក្តៅសិនទៅអត់ខ្លួនឯងទៅនេះណែលោកប្តីទឹកត្រជាក់ត្រជាក់អបកាមលីត្រជាក់ត្រជាក់លោកប្តីពិសាទៅណាដើម្បីឲ្យមានកម្លាំងមិនមែននួនតែរបស់ក្តៅក្តៅមកបែបនេះទេអូនពិតជាយកចិត្តបងខ្លាំងមែនតើបងមើលមនុស្សមិនពិតជាមិនខុសទេចាលោកប្តីអញ្ចឹងបងទៅក្រៅអូនទៅផ្ទះមើលថែផ្ទះបានល្អមកចាលោកប្តីលោកប្តីចេញទៅខាងក្រៅត្រូវចេះថែរក្សាខ្លួនផងកលែងអូនបារម្ភបាទអញ្ចឹងមកតើណាមែនអ្នកបងមិនប្រកាន់តែមែនទេតែលោកប្តីមិនបានថាអ្នកបងហើយថាតែខ្ញុំបែបនេះជួយមិនបានទេណាព្រោះថាអ្នកបងចាស់បានជាលោកប្តីមកមិនខើញលោកប្តីមិនចូលចិត្តស៊ីរបស់ដែលចាស់ចាស់ទេវាពិបាកលេបហើយក៏នេះមិនយកចាស់នេះអញមិនតោះនិយាយចប់ហោះចាប់ដល់ចឹងផងហេប្រឹកលុយណាហ៎ចាំមើលណាអញនឹងចាប់រកលោកប្តីឲ្យស្អប់ផងឯងឲ្យផងឯងរលីងអញនឹងចាប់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 ចាក់បន់តែស្អីស្អប់ផងឯងក៏ចាប់ទៅបកាចាក់ការដល់ហើយចាក់ស្អាតជាងបងម្ដងទេបាអើយអើយតានាងអើយអើយអូយតានាងអើយតានីហេតុអីក៏ឯងតាមមិនប្រយ័ត្នទៅដូនលើសម្អាតអីអញ្ចឹងចាណីតានីខ្ញុំឃើញឯងរញចាំតែដួងទេណាណែកុំអាចក៏មានមាត់ណាចាប់គេចាប់ឯងណាប្រយ័ត្នតែអាចទៅទូបិទយកបិទតាប់តាប់ក៏ប្រាប់ទៅហើយខ្ញុំក៏ប្រាប់ពួកដូចគ្នាថាចំណៃបានធ្វើអ្វីខ្លះនេះហងឯងគិតថាលោកពុកជឿហងឯងណែណារាល់ថ្ងៃហ្នឹងណាសុំបីតែមុខហងឯងក៏លោកពុកមិនចង់ឃើញណាចឹងហីមិនឯងនិយាយចឹងណាអញចង់និយាយដូចបងណាទីពិសេសគឺចង់និយាយចំពោះមុខមីងនិយាយតូចតែណាអូយអូយអូយចាំទៅអូយបើខ្លាំងណាស់ពុំយកហើយទៅទូប៉ិតប្រាប់មកពុកទៅតាប្រយ័ត្នណាបើប្រាប់ហើយពុកមិនជឿតែមកជាស្ដីឲ្យខានទៀតយើងគ្រាន់តែប្រាប់ជំនុនទេព្រោះយើងជាកូនសំណប់អាយហងឯងគឺជាកូនសំអប់ហេបាត់ពីតិចនេះអ្នកនេះអត់អីទេអត់អីទេបងអ្នកនាងតូចកុំស្ដាប់ចិត្តគេនិយាយអីណាចាក់ចាំទៅអីទេបងខ្ញុំចង់ធ្វើវាដូចខ្លួនឯងហើយបងបងអ្នកខ្ញុំនេះកុំអោយអ្នកបានដូចអសងណាចាំអ្នកនាងតូចខ្ញុំដឹងអ្នកនាងមកខាងណាមកខ្ញុំជួយThank you.
ឈប់សិនជាកណាត់ស្អីហ្នឹងយកម្នេះមកចាលោកសុខៃនេះកណាត់ទាំងអស់ហ្នឹងគឺជាកណាត់ដែលជួយផ្ទះដែលសុខៃកលីគាត់ឲ្យពួកខ្ញុំយកទៅចោលកណាត់ទាំងអស់នេះសត្វតែនៅថ្មីទេគ្រាន់តែប្រឡាក់ធូលីបន្តិចតែប៉ុណ្ណោះពួកបងយកតបោកទឹកហើយយកតចៃគ្នាប្រើទៅណាយកមកណែបើសិនជាមិនហ៊ានប្រើព្រោះតែគិតថាវាប្រឡាក់ដោយសារជាផ្ទះនោះក៏យកវាទៅទុកនៅក្នុងឃ្លាំងវិញទៅណាមិនមែនទេសុថៃនេះគឺមកពីខ្ញុំខ្លាចសុថៃកន្លែងក៏ស្ដីឲ្យនេះណាបើសិនជាមានរឿងនោះប៉ុតមែនទុកឲ្យខ្ញុំជាអ្នកដោះស្រាយធ្វើអីតាមតែខ្ញុំប្រាប់ទៅណាចាសសុថៃនេះលោកស្ថៃអ្នកមានរឿងស្អីបានជាអ្នកខំអត់គឺលោកស្ថៃគឺហើយមានរឿងស្អីមិនបញ្ញាំនិយាយលឿនលឿនមកមិនឃើញលោកប្តីនៅចាំស្ដាប់ទេអ្ហេគឺដល់ហើយថ្ងៃនេះមេគូវាងាប់ទៀតហើយទៀតនេះវាស្អីចាមិនសិនមិនងាប់មិនទៀតថ្ងៃនេះងាប់មេគូទៀតណាមកពីពួកឯងមើលថែមិនដល់អត់ឬយ៉ាងម៉េចពួកខ្ញុំមើលថែវាបានល្អណាស់ទៀតសាមញ្ញប្រមុខវាក៏នៅសាមចូលវាក៏មិនមានសញ្ញាអីថ្ងៃនេះវាក៏ងាប់ទៅទៀតចាប់យកវាទៅកប់ទៅក្រៃវាមានជំងឺអីហើយមើលថាឲ្យនៅនោះឲ្យបានល្អកុំឲ្យវាងាប់ទៀតបានលោកស្ថៃហ៎ទៅដល់ណាទៀតមកចាប់ទៅទៀតបានលោកស្ថៃអូយនេះចង្អាយគេចង្អាយនេះជាមានរឿងអីមិនខានទេលោកប្តីព្រោះអូនឃើញអ្នកបងណាចេះតែបនស្រន់ថ្វាយព្រះមិនដឹងថាថ្វាយនឹងខុសទៅត្រូវទេលោកប្តីអូនជុំរឹកពីវាទេនឹកឃើញកាលណាក្រៅពីហាកាលណាចាលោកប្តីតែប្រមុំមានកៅកងយកទៅលក់អស់យកលុយទៅសងគេ
មិនដឹងវាកើតស្អីវាមន់ទៀតក៏ងប់អស់ហើយដំណាំស្រែស្រូវអីក៏មិនបានផលអីទៀតចង្រៃក៏ចង្រៃយ៉ាងនេះបើបែបនេះរលាយម្ខាងនេះលោកបងចាំខ្ញុំទៅប្រមូលមាសប្រាក់យកមកឲ្យលោកបងយកទៅលក់ណាវាត្រូវតែចឹងហើយណែហើយទុកដាក់យ៉ាងម៉េចអ្ហាបានជាសូតអស់ពីខ្លាំងចឹងហើយឡើយវាបានស្អីអ្ហាលោកឡាស្អីនឹងលោកប្តីគឺវាអស់ហើយគឺនៅសល់តែច្បាក់ផ្ទះនឹងមួយទេចិត្តតិចៗណាលោកប្តីបែបនេះប្រកាសជាមកពីមានមនុស្សស្រីចង្រៃណានៅម្ដងនេះមិនខានទេណាលោកប្តីមិនដឹងជាស្រីចង្រៃមកពីណាមួយថ្ងៃមុខមរិសហ៎ហើយនឹងគួយឈ្មោះត្រូវចឹងចាំទៅយកមានទៅលក់ទៅហើយដេញមកព្រៀបចឹងកាលចាស់ហ្មងអូមនេះខ្ញុំពិតជាមិនដាច់ចិត្តទេអូមអើយខ្ញុំមិនដឹងថាសុខៃនេះហើយនៅក្បាលរៃណាអូមម៉េចហងចង់មិនងាប់ហ្នឹងហីថោឯងមានគិតទេថានេះងាប់អស់ហើយនេះងាន់ទីអីងាប់អស់ហើយមិនចង់មិនងាប់មកគេហីនេះម៉េចណោះគេទៅអស់ហើយណោះម៉ាក់តែខ្ញុំមិនដាច់ចិត្តសោះអូមមកគ្នាមិនដាច់ចិត្តអីទេឈឺងាប់អស់ហើយគេទៅអស់លីងញ៉ាំឃើញហ្នឹង